អានេះដាក់តេលេស៊ីនសាឌីប៉ូធានាតម្លៃធូរបងខ្ញុំលក់ធូរឲ្យជាងសោដែរគាត់ទិញសោពីខ្ញុំណាទីច្រឡំទិញសោពីគេមកឲ្យខ្ញុំលក់ធូរអត់ទេ no បងឯងមិនជួយខ្ញុំខ្ញុំមិនជួយបងតែតេលេដាឈីបតនដាទេបង OK អត់លត់ទេណាដេកឆេះអានេះឆេះអានេះតនឆេះទេនេះឈីបឡើយនេះ OK ដោះសោមកបើគ្វាតកង់សិតឈីប1 2 3 4 5 5ដាក់នេះហ៎បង6បើវា1 1 2 3 4 5 6ដកបើវាចេញមកដោះសោចេញក្រហម OK ហមសោបសោសិនចូលទេវាពេលវេលាវាដើរមួយនាទីយើងពួកនេះទៅពួកអឺ3 34 x បងប្អូនចាំណាប្រយ័ត្នសិតដុំក្រូចទៅម៉ាស៊ីនទៅវា error បត់ remote ក្នុងឡានវាអញ្ចឹង scan យើងខូចអាហ្នឹងហើយវា dead ឆេះណាបងអញ្ចឹងយើងចាំប៉ុណ្ណឹងជាងសោណាបងក៏ទិញសោឲ្យខ្ញុំមានបរៀនឲ្យជាងខ្លះសៀមរាបខូចហ្នឹងបងហើយបងដល់កូនចៅណាគេទេមកសួរតម្លៃខ្ញុំសួរហើយក៏ដាក់អីគេtrongក្នុង Telegram គេដាក់នៅសៀមរាបសួរតម្លៃខ្ញុំទៅប្រាប់មេវានៅពេញហ្នឹងមេវានឹងមេមួយណាទេពេញនេះបងប្អូនចង់ចេះយើងទិញសាឌីប៉ូមកបងបងបងថាខ្លាចខ្ញុំលក់ថោកជាងបងមកលក់ថោកមកលក់ហើយថែមគេមកទិញមួយក្របឲ្យមួយក្របមកហ្នឹងអញ្ចឹងជាងសៅចូលចិត្តហ៎អញ្ចឹងណាបងដល់ខ្ញុំលក់អាហ្វានទិញមួយថែមមួយអញ្ចឹងបងខ្ញុំទិញមួយថែមមួយកុំឲ្យថាបងប្អូនអត់ជួយខ្ញុំជួយឲ្យលត់ដែរបងហ៎ហើយអញ្ចឹងសៅហើយបងអញ្ចឹងសេវាកម្មវាលឿនលឿនអញ្ចឹងផ្លែតផ្លែតហើយមិនបាច់ប្រើកាត់តាផ្លាយហើយមិនបាច់ប្រើម៉ាស៊ីននេះ330ខ្ញុំអត់ចង់ប្រើហើយហើយ OK ស៊ីលុយ OK ដល់ចូលលត់អត់ស៊ីលុយបាទលត់បាត់ហើយណាហើយអរគុណច្រើនខ្ញុំផ្សាយបងប្អូន share ចុះ share ច្រើនមកមានអវ៉ាន់ល្អធ្វើឡានល្អខ្ញុំថតឲ្យបងប្អូនមើលទៀតបងប្អូន share អរគុណ។